ដ្ឋបាលខេត្តកំពង់ឆ្នាំងធ្វើពិធីបុណ្យខួបលើកទី17នៃការឡើងគ្រងព្រះបរមរាជសម្បត្តិរបស់ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថរតនសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជា រដ្ឋបាលខេត្តកំពង់ឆ្នាំងនៅថ្ងៃទី28ខែតុលាឆ្នាំ2021នេះបានប្រារព្ធពិធីអបអរសាទរខួបលើកទី17នៃព្រះរាជពិធីបុណ្យគ្រងព្រះបរមរាជសម្បត្តិរបស់ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតពិធីនេះមានការអញ្ជើញចូលរួមពីឯកឧត្តមសុនសវណ្ណរតអភិបាលខេត្តកំពង់ឆ្នាំងនិងឯកឧត្តមស៊ីរុនសមាជិកក្រុមប្រឹក្សាខេត្តព្រមទាំងមានការអញ្ជើញចូលរួមពីសំណាក់អស់លោកលោកស្រីគណៈអភិបាលខេត្តនិងអស់លោកលោកស្រីជាប្រធានអនុប្រធានមន្ទីរអង្គភាពជុំវិញខេត្តផងដែរនិងបាននិមន្តព្រះមន្ត្រីសង្ឃខេត្តដើម្បីសូត្រមន្តប្រោះព្រំសិរីមង្គលសិរីសួស្តីថ្វាយព្រះករុណាព្រះបាទសម្តេចព្រះបរមនាថរតនសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងឱកាសនោះឯកឧត្តមសុនសវណ្ណរតអភិបាលខេត្តកំពង់ឆ្នាំងនិងឯកឧត្តមស៊ីរុនសមាជិកក្រុមប្រឹក្សាខេត្តរួមជាមួយនឹងក្រុមប្រឹក្សាខេត្តថ្នាក់ដឹកនាំតាមមន្ទីរអង្គភាពជុំវិញខេត្តបានអញ្ជើញថ្វាយកន្ត្រកផ្កាថ្វាយព្រះពរព្រះករុណាព្រះបាទសម្តេចព្រះបរមរាជនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតឯកឧត្តមសុនសវណ្ណរតអភិបាលខេត្តកំពង់ឆ្នាំងតំណាងឲ្យមន្ត្រីសង្ឃមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធលោកគ្រូអ្នកគ្រូសិស្សានុសិស្សនិងប្រជាពលរដ្ឋទូទាំងខេត្តបានអានសារលិខិតថ្វាយព្រះពរនិងសម្ដែងភក្តីភាពកតញ្ញូកតវិទិតាធរចំពោះព្រះមហាករុណាធិគុណដ៏ជ្រាលជ្រៅបំផុតនិងបានលំអោនកាយបួងសួងដល់គុណបុណ្យព្រះរតនត្រ័យកែវទាំង3វត្ថុស័ក្តិសិទ្ធិក្នុងលោកបារមីទេវតាថៃរសាស្វេតឆ័ត្រព្រមទាំងព្រះវិញ្ញាណខន្ធអតីតព្រះមហាក្សត្រព្រះមហាក្សត្រីយានីខ្មែរគ្រប់ព្រះអង្គសូមជួយប្រសិទ្ធពរជ័យបវរសុស្ដីសិរីមង្គលមហាប្រសើរថ្វាយព្រះករុណាជាម្ចាស់ជីវិតដំកល់លើត្បូងសូមឲ្យមានសុខុមាលភាពល្អបរិបូរណ៍ព្រះកាយពលមាំមួនព្រះបញ្ញាញាណភ្លឺថ្លានិងមានជន្មាយុយឺនយូរជាង100ព្រះវស្សាជាម្លប់ដ៏ត្រជាក់នៃប្រជានិរិទ្ធខ្មែរទូទាំងប្រជាណចក្រកម្ពុជាជានិរន្តររៀងទៅសូមរំលឹកផងដែរថាព្រះករុណាព្រះបាទសម្តេចព្រះបរមនាថរតនសីហមុនីបានគ្រងរាជសម្បត្តិនៅថ្ងៃសុក្រទី29ខែតុលាឆ្នាំ2004ហើយនៅក្នុងឆ្នាំ2021នេះជាខួបលើកទី17ក្នុងពេលដែលព្រះអង្គគ្រងរាជសម្បត្តិព្រះអង្គបានបំពេញនៅប្រតិកម្មភាពជាច្រើនសម្រាប់ជាប្រយោជន៍ដល់ប្រជានុរាស្ត្រនិងសង្គមជាតិទាំងមូលThank you.